អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបង្ហាញមុខអុកញ៉ាវ័យក្មេងម្នាក់ចំណាយប្រាក់ទាំងស្រុងផលិតបទចម្រៀងថ្មីឲ្យឆៃវីរៈយន្តបទចម្រៀងមានចំណងជើងថារំលឹករឿងចាស់ចង់តែយំដែលជាបទចម្រៀងថ្មីរបស់លោកឆៃវីរៈយន្តត្រូវបានអុកញ៉ាម្នាក់រ៉ាប់រងចំណាយទាំងស្រុងដោយបទចម្រៀងនោះទៅតែផលិតរួចរាល់កាលពីពេលថ្មីថ្មីនេះបទរំលឹករឿងចាស់ចង់តែយំត្រូវបានផុសថ្ងៃនេះមានแฟนជាច្រើននាំគ្នា like និង share comment ជាច្រើនព្រោះភាគច្រើនត្រូវរឿងរបស់ពួកគេបទចម្រៀងដ៏មានអត្តន័យនេះបានចាក់ដោតស្ដាប់ហើយស្ទើរតែខ្ទេចខ្ទាំបេះដូងថ្លើមប្រមាណព្រោះតែមនុស្សដែលខ្លួនស្រឡាញ់ទុកយើងត្រឹមជាកម្មជណ្ដើអ្វីដែលពិសេសព្រោះតែស្រឡាញ់បទនេះពេញមានបុរសម្នាក់ដែលគេស្គាល់មានងារជាអុកញ៉ាផងនោះរ៉ាប់រងចំណាយទាំងស្រុងក្នុងការផលិតបទចម្រៀងនោះឡើងលោកឆៃវរៈយុទ្ធបានឲ្យដឹងថាលោកអុកញ៉ាដែលបានចំណាយប្រាក់ក្នុងការជួយផលិតបទចម្រៀងរបស់លោកមានឈ្មោះថាអុកញ៉ាមេនកានីអុកញ៉ាកានីមេន GM ជាអ្នកជំនួយអចលនទ្រព្យម្នាក់ដែលបានស្រឡាញ់រាប់អាននឹងបានថែមទាំងបានបោះទុនរកស៊ីជាមួយលោកលើមុខចំនួនជាច្រើនកន្លងមកក្រៅពីជាដៃគូពាណិជ្ជកម្មជាមួយគ្នាលោកឆៃវរៈយុទ្ធប្រាប់ថាលោកអុកញ៉ាគឺជាแฟนម្នាក់ដែលពេញចិត្តសម្លេងរបស់លោកតាំងពីយូរណាស់មកហើយទន្ទឹមគ្នានោះដែរដោយសារតែមានទំនាក់ទំនងនេះហើយបានឈានឲ្យអ្នកទាំងពីរស្គាល់គ្នាហើយបានបោះទុនរកស៊ីជាមួយគ្នាជាបន្តបន្ទាប់បែបនេះតារាចម្រៀងល្បីឈ្មោះខាងលើបានលើកឡើងទៀតថាជាជំហានដំបូងលោកអុកញ៉ាមេនកានីចំណាយថវិកាទាំងស្រុងលើការផលិតបទចម្រៀងថ្មីមានទំនុកច្រៀងមេឡូឌីនិងទំនុកភ្លេងហើយអាចនឹងឈានទៅដល់ការផលិតខារ៉ាអូខេក្នុងពេលឆាប់ៗខាងមុខនេះថែមទៀតផងចាបទចម្រៀងរបស់លោកឆៃវរៈយុទ្ធដែលទើបតែចេញមានចំណងជើងថារំលឹករឿងចាស់ចង់តែយំគឺជាការចំណាយទាំងស្រុងរបស់លោកអុកញ៉ាវ័យក្មេងមួយរូបដែលមិនត្រឹមតែជាដៃគូពាណិជ្ជកម្មជាមួយគ្នានោះទេលោកថែមទាំងជាแฟนក៏ដូចជាចង់ធ្វើបទចម្រៀងឲ្យលោកឆៃវរៈយុទ្ធថែមទៀតផងចាហើយតើតោងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា